សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីអង្គសកលកញ្ញាស្លៀកមួយឈុតខ្មៅនេះមកកាច់តែស្អាតខ្លាំងអង្គសកលកញ្ញានៅតែជាតារាចម្រៀងដែលឈរនៅក្នុងលំដាប់លេចធ្លោនៅក្នុងផលិតកម្មហងមៀតួជានាងមានស្វាមីនិងកូនក៏ដោយមួយរយៈចុងក្រោយនេះគេសង្កេតឃើញថាតារាចម្រៀងរូបនេះកាន់តែមានសម្រស់ស្អាត រីឯការរៀបចំខ្លួននៅតែតែកទៀងមិនថានៅក្នុងឈុតបែបទាន់សម័យឬបុរាណឡើយយ៉ាងណាមិញថ្មីថ្មីនេះមហាជនចាប់អារម្មណ៍លើសម្ផស្សរបស់កំពូលតារាចម្រៀងកូនមួយរូបនេះក្រោយនាងបានបង្ហោះរូបភាពជាច្រើនសន្លឹកនៅលើគណនីផ្ទាល់ខ្លួនស្លៀកក្នុងឈុតពណ៌ខ្មៅបង្ហាញទឹកមុខរាងកាយបន្តិចប៉ុន្តែមើលទៅពិតជាស្រស់ស្អាតខ្លាំងនិងលេចធ្លោតែម្ដង ជាមួយគ្នានេះប្អូនថ្លៃថៅកែហងមាសក៏បានភ្ជាប់នៅសម្ ਨੇ យ៉ាងភ្ញាក់ផ្អើលថាខ្ញុំមិនខ្វល់ថាអ្នកមើលមកខ្ញុំបែបណានោះទេតែខ្ញុំខ្វល់ថាខ្ញុំត្រូវធ្វើខ្លួនបែបណាឲ្យអ្នកមើលអរុនសួស្ដីមនុស្សជាទីស្រឡាញ់របស់ខ្ញុំក្រោយបងខុសរូបភាពទាំងនេះគេឃើញមានអ្នកគ្រប់គ្រងជាច្រើនបានចូល comment សរសើរដល់ម៉ាក់អូនឈូលីងគ្រប់គ្រាប់គ្នា ចាអុកសុគុនកញ្ញាទូបីជិះកូនមួយក៏ពិតមែនប៉ុន្តែយើងឃើញថាការលេងខ្លួននិងរូបរាងរបស់គាត់នៅតែស្រស់ស្អាតខ្ញង់ណាស់ដែរក្រមុំក្រមុំមួយចំនួនសំចាញ់ជាពិសេសនៅក្នុងសំលៀកបំពាក់ប ò ខ្មាំងនេះឃើញថាអុកសុគុនកញ្ញាពិតជាមានរាងស្អាតឡើងស្រឡូនជាមួយនឹងការលេងទឹកមុខបែបកាយបែបនេះកាន់តែធ្វើឲ្យអុកសុគុនកញ្ញាលេចធ្លោខ្លាំង ជាហើយតេកតងនឹងអត្ថបទនេះដែរក៏សូមអរជាប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា